Royat Polipha, nè miến sạ lê cha trong đồ thầm mây. Trớ bông pinh ai cả xá nâng bông lươi rồi hô tờ đỏ. Bông bông chi ti cổ bọp ản. Trong bạp thầm mây miến cá rất bần tăng từ lơ sạ lê rồi dôn sạ lê mô tô. Nâng sạ lê cổ bọp hên. Bảo sân chỉ miến bạc đạch, scot lê, rư muối cỏ chạc mơ lê lên khơi. Bông phong trời dục tờ đâu chi bần toàn. Bao mặt đôi chân tế bao sạ mặt ở cách chạp bàn. Nâng rôn nâng ca bình nây thông ngôn thông ngô tèm mặt đỏ. Phép bọn chú mùi nâng bác nhà này. Bà dũng tờ tèm ca bảo ca rộng bọc rộng xuống xa thề ra nạ ca nâng đặc trình chung nửa bê thơm mây này. Ca rất bần tăng tờ lỡ xa lệ. Rốt dôn mô tô cổ bảo phê này. Dũng tờ tèm chạm bạp thơm mây đại tớp tè bằng chanh nửa bê thơm mây này. Đôi chân nó có mọi bây giờ mất được bao dương rộng chạm chú. Sớm mê ta chú ý subscribe nâng lại. Đàm bây giờ tu ban nửa bộ rộng miên thơm m កាលពីអំឡុងថ្ងៃទី10ខែមិថុនាឆ្នាំ2022កន្លងទៅក្រសួងសាធារណការនិងដឹកជញ្ជូនបានធ្វើការឆ្លើយតបទៅនឹងសំណួរមួយថាតើនៅក្នុងស្លាកលេខយានជំនិះបាក់រហែកឬក៏រលុបអសរឬក៏ស្លាកលេខត្រូវបានបដូរថ្មីត្រូវឯកសារអ្វីខ្លះដើម្បីយកទៅបដូរបានស្លាកលេខថ្មីតែកតិនជាមួយនឹងសំណួរនោះក្រសួងបានឆ្លើយបញ្ជាក់ឲ្យបានដឹងថា ស្លាកលេខយានជំនិះបាក់រហែករលុបអសរឬក៏លេខឬក៏ត្រូវបដូរថ្មីអាចធ្វើការស្នើសុំបដូរស្លាកលេខថ្មីបានប៉ុន្តែរក្សាសេរីនិងលេខនៅដដែលអាចចំពោះស្លាកលេខដែលបានលុបឬក៏ស្កូតតិចតួចអាចកំណត់អត្តសញ្ញាណយានជំនិះបានមិនតម្រូវឲ្យធ្វើការបដូរនោះទេនៅក្នុងនោះការស្នើសុំធ្វើបដូរប័ណ្ណ ឬក៏ស្លាកលេខសម្គាល់យានជំនិះដែលជាកម្មសិទ្ធិរូបវ័នបុគ្គលឬក៏ក្រុមហ៊ុនបំពេញបែបបទឬក៏ភ្ជាប់មកជាមួយនឹងសំណុំឯកសារដោយតទៅនេះពាក្យស្នើសុំដែលមានប័ណ្ណលេខសម្គាល់តួឬក៏លេខសាក់សីដែលចម្លងជាក់ស្ដែងពីយានជំនិះអត្តសញ្ញាណម្ចាស់កម្មសិទ្ធិករណីជារូបវ័នបុគ្គលឬក៏ពលរដ្ឋខ្មែរ ច្បាប់ថតចម្លងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលមានបញ្ជាក់អំពីស្លាកសញ្ញាបត្រនិងមានសញ្ញារបស់សមត្ថកិច្ចជនបរទេសច្បាប់ចម្លងលិខិតឆ្លងដែននិងទឹកតិការមានសុពលភាពដោយមានប្រដិតស្នាមមេដៃរបស់សមីខ្លួននិងភ្ជាប់មកជាមួយនឹងលិខិតបញ្ជាក់ទីតាំងបច្ចុប្បន្នចេញដោយស្ថាប័នមានសមត្ថកិច្ច អត្តសញ្ញាណម្ចាស់កម្មសិទ្ធិករណីជាក្រុមហ៊ុនច្បាប់ចម្លងវិញ្ញាបនបត្រឬក៏បញ្ជាការចុះឈ្មោះនៅក្នុងបញ្ជីពាណិជ្ជកម្មដែលមានបញ្ជានៅក្នុងស្ថាប័នមានសមត្ថកិច្ចច្បាប់ចម្លងប័ណ្ណប៉ាតង់ដែលមានការបញ្ជាអំពីសញ្ញាបត្រដែលមានសមត្ថកិច្ចដែលនៅក្នុងនោះមានស្ថាប័នមានសមត្ថកិច្ចបញ្ជា នៅក្នុងនោះមានដូចជាប័ណ្ណសម្គាល់យានជំនិះដែលត្រូវបានបដូរករណីប័ណ្ណសម្គាល់រហែកខូចឬក៏លុបមើលទៅមិនឃើញស្លាកលេខសម្គាល់យានជំនិះដែលត្រូវបដូរករណីប័ណ្ណសម្គាល់រហែកខូចឬក៏លុបមើលមិនឃើញវិញ្ញាបនបត្រត្រូវត្រួតពិនិត្យលក្ខខណ្ឌបច្ចេកទេសយានជំនិះច្បាប់ថតចម្លងករណីត្រីចក្រយានយន្តនិងរថយន្ត ដោយឡែកចម្ពោះកម្រៃជើងសារនិងកម្រៃសេវាសាធារណៈវិញគឺបានសម្គាល់តូចក្រយានយន្តឬត្រីចក្រយានយន្តតម្លៃ 31,000 រៀលបានសម្គាល់តូចក្រយានយន្តឬត្រីចក្រយានយន្តក្រុមហ៊ុនតម្លៃ 50,000 រៀលស្លាកលេខសម្គាល់តូចក្រយានយន្តឬត្រីចក្រយានយន្ត តម្លៃ 31,000 រៀលស្លាកលេខរថយន្តធុនស្រាលស្លាកលេខម្ខាងតម្លៃ 38,000 រៀលស្លាកលេខរថយន្តធុនស្រាលស្លាកលេខមួយគូគឺតម្លៃ 65,000 រៀលស្លាកលេខរថយន្តធុនស្រាលស្លាកលេខម្ខាងលេខពិសេសផ្ទាល់ខ្លួនតម្លៃ 120,000 រៀលស្លាកលេខរថយន្តធុនស្រាលស្លាកមួយគូលេខពិសេសតខ្លួន
đầm lấy pi mơn đầm lấy mà phê buôn mờ điền sạ lấy rồi dốn thầm thầm sạ lấy mà hàng đầm lấy pram mơn pi bòn điền sạ lấy rồi dốn thầm thầm sạ lấy mùi cù đầm lấy pram pi mờ điền sạ lấy rồi dốn thầm thầm sạ lấy mà hàng lấy pi xếp to luôn đầm lấy đọc pram mờ điền sạ lấy rồi dốn thầm thầm sạ mùi cù lấy pi xếp to luôn đầm lấy sáng sớm mờ điền sạ lấy khnạt thầm sạ mặc hàng lấy pi xếp to luôn đầm lấy đọc pi mờ điền sạ lấy khnạt thầm sạ lấy mùi cù pi xếp to luôn đầm lấy đọc pram bay mờ điền phòng này đối chân ông poramini miền bản năng đam bay từ tổ ban ở poramini thay bằng thèm tiếc សូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា